បងប្អូនមួយចំនួនដូចថាអីនៅស្រុកខ្មែរពលានយន្តហោះសៀមរាបអត់ភ្ញៀវទេបាទហើយអញ្ចឹងអ្នកដែលរស់ទីទទួលទាននៅខាងរបររស់ទីខាងបដិសន្តារកិច្ចធុរកិច្ចបាទមានដូចជាខាងសថាគារខាងដឹកភ្ញៀវទៅទៅបាទគឺកំពុងតែជួបហានិភ័យបាទតែវាសួរពេងពិសារបាទហើយឥឡូវខ្ញុំចេះយើងឃើញបងប្អូនយើងគាត់ប្រៀបធៀបដូចជាស្រុកយើងជាមួយនៅប្រទេសថៃបើយើងនិយាយ2គីឡូគីឡូយើងវាយអត់ឈ្នះគេទេគីឡូវាយអត់ឈ្នះមិនយើងគិតគេហៅថាអត្រាប្រជាជនគេរស់ស៊ីនៅលើពិភពលោកគេដាក់ទុនរស់ស៊ីលើពិភពលោកគេមើលទី1មើល GDP ទី2មើលកម្រិតជីវភាពប្រជាជននិងកំណើនប្រជាជនបាទហើយយើងមើលប្រជាជនយើងមកទល់ឆ្នាំ2024នេះបាទគឺអាចចៃនៅឡើយទេបាទគឺសល់តែ13 14លានអ្នកទេបាទប្រជាជនកម្ពុជាយើងហើយឥឡូវតាំងពីបងប្អូនយើងគាត់រៀនចេះដឹងមកស្គាល់ទុកលំបាកស្គាល់អីទៅគាត់លែងយកកូនបណ្ដោយបាទអ្នកខ្លះយកតែមួយអ្នកខ្លះអត់ទៀតបាទហើយប៉ះបងប្អូនយើងភេទទី3យកគ្នាទៀតបាទឃើញថាអត្រានៃការកើតកូនហ្នឹងគឺទៀតទៅទៀតទៅបាទអញ្ចឹងសល់13 14លានអ្នកហើយនៅពេលដែលប្រជាជនតិចបាទគឺយើងលក់បាទយើងលក់អីគាត់ប្រហែលដែរបាទយើងមើលថៃថៃប្រជាជនថៃឥឡូវចូលដល់70លានអ្នកជាងបាទ75លានចូល77លានអ្នកហើយបើប្រទេសវៀតណាមតែយួនវាចូល700លានអ្នកបាទ700លានអ្នកហើយប្រទេសចិនជាង1000លានអ្នកបាទឥណ្ឌានិងចិនគឺស្មើគ្នាហើយអាមេរិកជាង350លានអ្នកបាទអញ្ចឹងបើយើងគិតប្រជាជនយើងជាមួយនឹងថៃយើងខុសគ្នាប្រហែលដងបងប្អូនសាកគិតមើលថៃចូល75លានណាបាទ75លានអ្នកបងប្អូនសម័យមើលតែ75លានអ្នកហើយដីគេធំជាងយើងបន្តិចតាមមនុស្សគេតិចឬក៏មនុស្សគេច្រើនបាទដល់ខ្មែរលេខខែបាទសុខសប្បាយបាទបាទសុខសប្បាយនេះដូចពូសំសុបិនណាឬក៏ពូសុខានវៀងបាទអញ្ចឹងយើងបើដូចជាកីឡាករបណ្ដាខុសតែ5គីឡូវាវាយមួយគ្នាដែរខុសតែ2គីឡូវាមិនឲ្យវាយទេតែបងប្អូនយើងគាត់អត់ទៅដឹងថាតែគាត់រិះគន់គឺគាត់រិះគន់មកជ្រុងហ្នឹងគាត់អត់បានគិតពីគេហៅថាកំណើនប្រជាជនទេឥឡូវគិតប្រទេសថៃដីធំជាងយើងមកផ្នែកទេណាតែប្រជាជនគេឥឡូវបងប្អូនគិតថាប្រជាជនគេឥឡូវប្រហែល75លាននាក់បាទហើយយើងហ្នឹងគឺ13 14លាននាក់បាទ13 14លាននាក់ហ្នឹងទៅមុខទៅក្រោយទៅមុខទៅក្រោយបាទខ្លះទៅការទៅតើចាំមានលុយចាំយកកូនបាទប្រាប់ថាសម្រុកគិតរឿងយកកូនទៅទៅមិនឲ្យអាដី181035ហ្នឹងបាទឲ្យបានក្នុងឆ្នាំ2000ឥឡូវ2024ណាបាទដាក់ផែនការលួនឯងមើល2030ឲ្យបាន50លានអ្នកមើលឲ្យបានប៉ុណ្ណឹងបាទគឺបាន2ភាគ3នៃប្រទេសថៃហើយប្រជាជនប្រទេសថៃហើយឯងទៅមុខទៅក្រោយទៅមុខទៅក្រោយឥឡូវយើងគិតមកបងប្អូនយើងនេះគិតមើលចង់ឲ្យប្រទេសខ្លាំងដល់តែយើងហ្នឹងយល់ពីគេថាលឹងអេសូបាទលឹងព្រះសិវៈហើយនឹងប្រម៉ែអ៊ូម៉ាដែលតំណាងឲ្យយោនីបាទនៅតាមប្រាសាទមួយមួយដូនតាខ្មែរទុកឲ្យមើលហើយបាទ
ទុកឲ្យមើលហើយគឺគ្មានអីក្រៅពីលឹងនឹងយោនីទេដែលបង្កើតលោកហើយម្នាក់ម្នាក់មិនទៅអស់អាហ្នឹងមិនបង្កើតមនុស្សបង្កើតលោកឲ្យច្រើនមកបាទឥឡូវយើងបានប្រហែលជាជនយើង13 14លាននាក់ហើយយើងទៅប្រៀបធៀបជាមួយនឹងថៃបាទទីទៀតខ្ញុំនិយាយពីដំណាក់កាលខ្ញុំឲ្យប្រទេសខ្មែររីកចម្រើនខ្ញុំនិយាយតែមួយម៉ាត់គឺប្រទេសខ្មែរជោគជ័យរីកចម្រើនណាលុយយកទៅណាទេបាទដូចជាតមនុស្សច្រើនពេញប្រទេសដើរបុកក្បាលគ្នាហើយបន្តទៀតអីមកផលឡើងនិយាយហ្នឹងបានប្រជាជនអ្នកទេសចរលើពិភពលោកត្បលក្បាលគ្នាបុកមកស្រុកខ្មែរណាបាទខ្ញុំមានគំនិតខ្ញុំគឺថាជាបាទគឺខ្ញុំនឹងចែកអំឡែកជូនបងប្អូនទាំងអស់គ្នាបានស្ដាប់បាទអ្នកមកនេះគឺ70អ្នក71អ្នកនេះគឺមនុស្សមានសំណាងសំណាងបងខ្ពស់ពួកឯងឯសិលទៀតបាទអញ្ចឹងហ្នឹងគឺនិយាយឃើញថាបងប្អូនយើងគាត់រីគុណតែជាដំណោះស្រាយតើធ្វើម៉េចឲ្យប្រទេសខ្មែរយើងមានគេហៅថាភីវទេសចរជាតិនិងអន្តរជាតិមកច្រើនណាអានេះដែលយើងដាក់សញ្ញាសួរតែភីច្រើនគឺពួកគាត់អត់សូវតាន់ដឹងទេគាត់ដឹងថាលោអីភីវចោះហ្នឹងគេហៅលោស៊ីសិនបាទលោស៊ីសិនបាទគឺថាប្រទេសគេអត់សូវមានណាបាទហើយតែថៃបាទថៃជាខ្មែរបងប្អូនថៃជាខ្មែរជាយ៉ាងម៉េចគេថាអាខ្មែរនាំតែជំងឺយកគេបាទហ៎គេជាយើងនាំតែជំងឺយកគេយើងទៅថៃហ្នឹងគឺទៅមើលជំងឺព្យាបាលច្រើនជំងឺហ្នឹងបាទហើយទៅដើរលេងប្រទេសថៃប្រទេសវៀតណាមប្រទេសសិង្ហបុរីម៉ាឡេអីទាំងអស់ខ្ញុំដើរអស់ហើយបាទខ្ញុំដើរទៅដល់បារាំងទៅដល់អាល្លឺម៉ង់បាទហើយយើងបានឃើញចំណុចគេល្អរបស់គេក៏ឃើញចំណុចខ្វះខាតរបស់គេតែយើងមិននិយាយព្រោះណាអ្វីក៏ដោយវាមានដំណាក់កាលពេលវេលារបស់វាតែឃើញបងប្អូនយើងគាត់អត់ទាន់បានគិតថាប្រទេសខ្មែរ13 14លាននាក់តែបងប្អូនដឹងថានៅតាមផ្ទះរបស់បងប្អូននៅស្រុកខ្មែរយើងថាមើលមានផ្ទះណាតនេទុកចោលទេបាទផ្ទះណាតនេទុកចោលទេគឺអត់ទុកចោលទេបាទផ្ទះមួយណាក៏លក់ដូរដែរបើមិនលក់ដាក់ជួលឲ្យគេហើយបើហាងទូរស័ព្ទមិនត្រឹមតែមួយឯងឃ្លាំងសាវពីមុនបងប្អូនឃើញហើយបាទតូបជាប់គ្នាហើយសឹងតែ50តូបហើយអញ្ចឹងយើងឆ្លោះបញ្ចាំងឲ្យឃើញថាប្រទេសយើងគឺអ្នកណាក៏រស់ស៊ីដែរបាទគឺចេញមកប្រឡូករស់ស៊ីគឺមិនចង់ទៅធ្វើការធ្វើខ្ញុំគេទេសុខចិត្តលក់សាំងនៅតាមចាំខ្នល់មួយថ្ងៃបាន5000 10000ក៏គាត់នៅឋិតដីបាទឋិតអីយ៉ាងទៅបាទអ៊ីស្រាអែលតែ9លានអ្នកទេតែគេមិនងាយមានប្រទេសណាហ៊ានទេសូដារាវិជាគេអ៊ីស្រាអែលបាទទីទៀតខ្ញុំនិយាយពីរឿងអ៊ីស្រាអែលប៉ាឡេស្ទីនហើយអ៊ីស្រាអែលគឺជាជាទ្វីបបាទហើយអ៊ីស្រាអែលគេអត់ទាន់បានត្រូវពលពតអាកកប្រវត្តិចោលអស់ជាតបបានដូចជាចូល9លានអ្នកហ៎បាទ89លានអ្នកនៅកម្ពុជាយើងចេញមកពីឆ្នាំ79សល់ប្រហែលអ្នកហ៎អញ្ចឹងយើងបើកទំព័រសក្តារាជថ្មីបាទយើងបើកទំព័រសក្តារាជថ្មីឥឡូវបាន13 14លានអ្នកអញ្ចឹងយើងទៅប្រៀបធៀបយើងរកប្រទេសណាដែលគេសម្លាប់ប្រជាជនអស់ហើយសល់តែអ្នកល្ងង់បាទសល់តែអ្នកល្ងង់យកមកគឺថាដឹកនាំអភិវឌ្ឍជាតិមកដល់ម៉ោងនេះបានយើងមើលយើងតើមើលអញ្ចឹងគេហៅថាបើcomparative ការប្រៀបធៀបមើលអាអ្នកដែលគីឡូស្មើគ្នាតែយើងមើលប្រទេសណាដែលដូចអាប៉ុលពតបាទសម្លាប់ឯងម៉ត់បាទ
តើគេទ្រឹស្ដីគេជីកស្មៅជីកទាំងឫសបាទជីកស្មៅជីកទាំងឫសបាទយកទៅសម្រាប់ចោលខ្ទេចបាទតើជីដូនជីតាខ្ញុំហ្នឹងក៏វាយកទៅវាយចោលទៅវាយឲ្យតាមយកវាយកូនទាំងអស់ផ្ដាច់ពូជហ្មងបាទអញ្ចឹងយើងមើលអាហ្នឹងវិញតែឥឡូវយើងគិតថាបរិបទនេះយើងគិតពីដំណើរការវិវត្តទៅមុខបងប្អូនឆ្ងល់ចឹងបានខ្ញុំឃើញការបរោះមកហើយក៏ឃើញអ្នកគាំទ្ររដ្ឋាភិបាលក៏គាត់ប្រឹងបាទគឺក៏ប្រឹងប្រែងណាស់ដើម្បីទប់សភាពការបង្ហាញទៅបងប្អូនយើងក៏ដូចជាអ្នកក្រៅប្រទេសឃើញណាស់ណែអង្គរវត្តម៉ោងនេះក៏មានមនុស្សដែរមិនមែនស្ងាត់ដូចត្រៀនដូចគេបរោះទេហើយមួយទៀតគឺនាងជំនឿចិត្តថៃបងប្អូនឃើញនាងជំនឿចិត្តថៃនោះគឺបរោះដៀលខ្មែរហ្មងបាទបងប្អូនឃើញបែរជាចាំហ្មងបាទតែអ្នកដែលអត់សតិអបិចានញាណមកជាឲ្យមេដៃវាគ្រប់គ្រងវាទៀតនៅប្រទេសគេលើភពលោកទោះគេមិនស្រឡាញ់និន្នាការនៃការដឹកនាំរបស់គណៈបកដែលគេមិនពេញចិត្តក៏ដោយបាទតែចំពោះការប្រមាថជាតិសាសន៍គេហ្នឹងគឺគេហាមដាច់ខាតដែរវាដូចជាឪពុកម្ដាយយើងនៅក្នុងផ្ទះហ្នឹងបាទតើគេប្រមាថទៀលឪពុកម្ដាយយើងទៀលកូនយើងទៀលកូនយើងអាចោលទៀតហើយអត់ប្រយោជន៍ហើយបាទម៉ែឯងចេះឪឯងចេះបាទតែយើងនឹងចូលរួមគ្រប់គ្រងឲ្យមេដៃវាទៀតហើយទៀលម៉ែឪខ្លួនឯងប្រាប់គេទៀតអាហ្នឹងមានទឹកគ្រប់យើងដែរតែលើពិភពលោកបាទយើងដើរច្រើនប្រទេសហើយគឺគេមិនដើរទេបាទគឺគេបិទបាំងការពារភាពល្អរបស់គេណាដូចជានេះម៉ោងនេះនៅថៃបាទបងប្អូនមើលនៅថៃនៅភាគអង្គបងនរាធិវត្តបាទហើយបងប្អូនឃើញសារព័ត៌មានគេដែរបរោះទេបាទស្ងាត់ត្រៀនបាទគឺគេហៅថាក្រុមផ្ដាច់ខ្លួនអ៊ីស្លាមបាទដែលទឹកដីកាលនោះគឺខាងភូមាប៉ែកបាទនៅកាលពីអតីតសង្គ្រាមហ្នឹងគឺខាងថៃបានវាយបាទវាយយកទឹកដីភូមាហើយអញ្ចឹងទេភូមានោះគេមានជនជាតិដើមរបស់គេនៅទីនោះអញ្ចឹងគេផ្ដាច់ខ្លួនក៏គេធ្លាប់ចរចាប្រមាណដងដែរគេសុំយកដីគេមកវិញតែថៃគឺអត់ព្រមទេបាទនៅខាងខេត្តនរាធិវតហើយអញ្ចឹងបងប្អូនខ្មែរយើងអញ្ចឹងអត់ដែរបានលឺទេយើងខ្ញុំនិយាយទៅចាប់ដើមកិត្តិជំហើយយើងឃើញមកចំណុចដូចវងគូគេឲ្យឃើញយ៉ាងឡៃអ៊ូអ៊ូអ៊ូយើងតែកន្លែងដែលយើងមើលនោះបាទមើលទឹកដីគេមកនេះយើងថាសុខសន្តិភាពស្រួលបាទនៅមកកដុងទៅដាច់កករត់ជន់ជើងគ្នាហើយថៃមកនេះអត់តាន់ថាមិនមកទេណាបាទសុកសុកបងប្អូនមើលថាស្អីរត់ប្រហាបាទរត់ប្រហាប្រហែលដល់មកដល់មកនេះ20 30ដងនោះហើយអញ្ចឹងយើងមើលថាភាគខាងត្បូងនៅថៃហើយយើងយ៉ាងម៉េចហើយយើងវិញយ៉ាងម៉េចបាទយើងបាក់បង់ទឹកដីយើងមិនទាន់បានគេហៅថាទៀមទាអ្វីណាស់ណាទេបាទយើងគ្រាន់តែឲ្យអ្នកដែលយកដីយើងនឹងគោរពដល់សិទ្ធិម្ចាស់ដើមនៃទឹកដីរបស់យើងផងបាទហ្នឹងហើយអរគុណបាទបងប្អូនទាំងអស់គ្នាបាទចេះតែនិយាយទៅជក់ពីនេះពីនោះទាំងប្រវត្តិសាស្ត្រទៅបងប្អូនខ្លះក៏ដឹងទៅបងប្អូនខ្លះដឹងទៅក៏គាត់មិននិយាយទៅតែគ្រាន់តែជំរាបបងប្អូនថាមោទកភាពជាតិបាទចំពោះប្រជាជនឈាមជ័រប្រទេសនីមួយនីមួយបាទគឺគេស្រឡាញ់ការពារប្រទេសគេណាស់ទោះប្រទេសគេថិតក្នុងកលសៈណាក៏ដោយយើងទៅមើងងាយទៅគេអត់បានទេបងប្អូនតែចម្លែកតែខ្មែរយើងនេះគឺមិនទាន់ចេះគេថាសាមគ្គីស្រឡាញ់គ្នាក្នុងភាពបាទគឺខ្មែរតែមួយទេម៉ោងនេះបាទគឺតាមទួលនឹងទីយោបាយក្បាលនេះព្រៀតបាទឲ្យតែមានអ្នកញុះគឺខ្វះតែខន្តីអបិខាបាទហើយអញ្ចឹងបងប្អូនទាំងនេះត្រូវការទីទីការរៀនបល័យរៀនអីដើម្បីការចេះដឹងរបស់យើងហើយឃើញទឹកខ្ញុំនិយាយយ៉ាងបាទឃើញនៅប្រាំងបងប្អូនដើរដាក់
អីលុយមិនស្រួលបងប្អូនដឹងហើយបាទសាច់ជាពិសេសស្អីស្អីខ្មែរយើងគឺទៅចូលចិត្តណាស់កាបូប LV បាទ LV brand brand ហ្នឹងគឺធំក្លិនបាទកាបូបឡាស់20000ដុល្លារ10000ដុល្លារបាទដើមស្រួលហ្នឹងគឺលុយក្នុងហ្នឹងគឺបុកពពពវះតិចលឿនណាស់បាទណ៎បាទដូចពូស្ថានវាងថាថៃភាគត្បូងបាញ់នេះសឹងរាល់ថ្ងៃបាទត្រឹមទៅខ្ញុំទៅសរិនទៅស៊ីសកេតទៅខ្ញុំសួរប្រជាជនខ្មែរយើងនៅក្នុងគេថាអូនៅក្នុងអត់បានទេបាទគ្រូថ្នាក់បាទនៅក្នុងស្ងាត់ស្ងាត់ណាស់ហើយយើងប្រជាជនដែលរស់នៅក្នុងគាត់ភៀសខ្លួនគាត់គេចចេញមកតំបន់មានសវត្ថិភាពហើយព្រោះនៅខាងខេត្តនរាធិវតនឹងគឺមានការវាយគ្នាបាទគឺខាងពួកឧទាមនឹងគឺគេអត់ចោលទឹកដីគេទេគឺវាទៅវាយហើយបើនៅវៀតណាមបាទភៀសខាងចម្ប៉ាខាងភៀសត្បូងឯហ្នឹងបាទដែលយើងហៅចម្ប៉ាចម្ប៉ាហ្នឹងគឺទឹកដីវៀតណាមហើយបើទឹកដីចាមពីមុនបាទចាមយើងគិតទៅថាប្រទេសលើពិភពលោកបាទគឺភៀសចាមគឺវាយទៅវាយមកហ្នឹងឯងដល់តែវាយទៅវាយមកកំណត់ព្រំដែនកំណត់អីស្រួលបួលអីហើយបាទគឺប្រជាជនយើងមិនអាចឆ្លងទៅនេះទៅនោះបានទេនៅឃើញនៅវៀតណាមបងប្អូនឃើញជនជាតិម៉ុងតាញាបាទម៉ុងតាញាហ្នឹងគឺខាងចាមដែរហើយបាទគេទៅជនជាតិអ៊ីស្លាមលើពិភពលោកច្រើនណាស់បងប្អូនច្រើនមែនទែនយើងមិនដឹងថាអ៊ីស្លាមមានប្រមាណផ្នែកប្រមាណអីទេតែអ៊ីស្លាមចាមដែលយើងហៅចម្ប៉ាចម្ប៉ាចាមហ្នឹងបាទគឺបាត់បង់ទឹកដីអស់ហើយបាទដោយសារតែសង្គ្រាមបាត់វាយមួយខ្មែរដែរតាហើយមើលក្នុងប្រវត្តិសាស្ត្រដូចជាខាងស្ដេចថៃក៏នោះបាទគឺក៏បានកែនតក់ខ្មែរឲ្យទៅវាយជាមួយនឹងភូមាដែរបាទវាយទៅដល់ភូមាជួយវាយភូមាហើយអឺបានណាមើលវត្តសាស្ត្រវាយទៅវាយមកយើងនឹងក៏តាក់តាយដល់អលុតលីត្រឹម79ហ្នឹងហើយបាទ75 79ហ្នឹងក៏លុតលីម៉ត់ឥឡូវគឺក៏កើតឆែនដីឡើងវិញយើងបាន3ដល់10លានទៅឲ្យបាន4ដល់10លានឥឡូវដាក់ផែនការមើលបងប្អូនខ្មែរយកវាយឲ្យវាយឡើងឲ្យបាន30លានឆ្នាំ2ឆ្នាំទៀត30លាន2ឆ្នាំទៀត30លានណានៃប្រជាជនខ្មែរឡើងដល់50លានមក2030បានទេសុំប៉ុណ្្នឹងបានទេមក2030ណាបាន30លានអ្នកមក50លានអ្នកមកដូចអត់ទៅមុខសោះបាទមើលអត្រាតួលេខដូចនៅបាននៅតែ3ដល់10 4ដល់10ត្រឹងហ្នឹងខ្លះលែងយកកូនយកអីខ្លះក៏គ្រោះថ្នាក់ចរាចរណ៍ទៅខ្លះក៏ផឹកខ្លាំងទៅណាងាប់ទៅក្រិនថ្លើមទៅទឹកនោមផ្អែមទៅវាសឹងដល់នេះឥឡូវដល់ម៉ោងផឹកបាទភេសជ្ជៈចង់បានរង្វាន់ឥឡូវរកឃើញក្មេងក្នុង100នាក់មាន70នាក់កើទឹកនោមផ្អែមហើយ50នាក់អីហើយអញ្ចឹងយើងមើលពីភាពហិនភាពដល់ទៅក្រោយយើងមិនទាន់អាប្រៀបធៀបបាទទៅប្រកួតជាមួយគេនៅគេប្រជាជនគេច្រើនច្រើនណាស់75លានបងប្អូនគិតមើលដីលើសយើងទៅប្រមាណ10000ហិកតាប្រហែល10000នេះហ្នឹងបាទយើងមក181000គេដូចជា20000ជាង2 400000គីឡូម៉ែត្រការ៉េជាងបាទអញ្ចឹងគេលើសយើងតែបន្តិចដែរប្រជាជនគេគុណណាលើសយើងដល់តែ6ដងនោះបាទ6ដងបាទមុនសង្គ្រាមលោកលើកទី2ភាគដំបូងថៃជាប់របស់ម៉ាឡេស៊ីទេបាទហ្នឹងហើយអញ្ចឹងមិនថាអញ្ចឹងក៏មានបញ្ហារឿងសមុទ្របាទសមុទ្រដែលថៃប្រងជាមួយចិនបាទគឺជីកបាទជីកប្រេងប៉ាម៉ាដែលដឹកទៅហៅកប៉ាល់ធំធំបាទដែលចំណេញគីឡូមែនទេចំណេញពាន់កោតលានដុល្លារនោះដែលចិនចំណាយធ្វើគឺជីកពីប្រេងប៉ាម៉ាប្រេងប្រាប្រេងអីទេបាទ
ជីកពីនោះមកគឺធ្លាយមកដល់សមុទ្រថៃហើយចេញមកកោះកុងយើងដល់កំពង់សោមដល់កំពតបាទណាគឺចំណេញឲ្យសិង្ហបុរីអនាគតទៅគេ estimate ឲ្យគេទស្សន៍ទាយឲ្យដែលសិង្ហបុរីកំពុងបារម្ភគឺដូចដែលចិនធ្វើផ្លូវបាទធ្វើផ្លូវវៀងហ្នឹងបាទដូចផ្លូវវៀងបងប្អូនស្គាល់ផ្លូវកំពង់ចាមយើងហ្នឹងប្រធាយបាទអាការកោងប្រធាយប្រអាវស្គុនបាទឃើញវៀងហ្នឹងចឹងអាពីដើមទៅត្រង់ហ្នឹងម្នាក់ម្នាក់លក់ដូរតាមចាំផ្លូវលួយនេះគឺសេដ្ឋកិច្ចល្អផ្ទះឲ្យបានថ្លៃដល់តែគេធ្វើផ្លូវវៀងតាមវាស្រែទៅបាទឃើញតែផ្ទះអ្នកនៅតំណងអលុតអលីអស់បាទគឺស្ងាត់ត្រៀងបាទគេជីកតាមផ្លូវថ្មី highway វាលឿនបាទផ្លូវវាធំដល់ជីកបរិកទៅតាមផ្លូវបុរាណហ្នឹងវាទៅប៉ះពាល់ច្រើនហើយវាត្រូវសងសំណងច្រើនអញ្ចឹងសុខចិត្តទិញដីស្រែថោកថោកបរិកជីកអញ្ចឹងទៅហើយតែយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយរបស់ប្រទេសចិនគឺគាត់ត្រូវតែពង្រួមបាទគឺថាពង្រួមការប្រើខ្ទង់ចំណាយក៏ដូចជាការដឹកជូនគឺគាត់អត់ទៅឈុំសមុទ្រដែលជាសម្ព័ន្ធមិត្តជាមួយអាមេរិកមានសិង្ហបុរីទេហើយគឺគាត់ជីកបាទដូចជា110គីឡូបាទអញ្ចឹងគាត់ចំណាយប្រមាណ10,000,000 ដុល្លារនោះបាទគឺចំណាយកុងត្រាជាមួយថៃហ្នឹងគឺជីកប្រេកហ្នឹងបាទជីកហ្នឹងឲ្យចេញជាប្រេកមកដើម្បីមកដល់គេថាឈុំសមុទ្របាទឈុំសមុទ្រនៅថៃតែម្ដងហើយយើងក៏បានប្រយោជន៍ដែរយើងបានប្រយោជន៍ធំដែរមិនថាយើងអត់បានប្រយោជន៍នៅពេលដែលទំនិញកប៉ាល់ធំៗចូលមកដល់តាមផ្លូវកាត់គឺអត់វៀងទៅអូព្រៃក្រាបាទក្រាច្រឡំព្រៃក្រាបាទអញ្ចឹងគឺកាត់មកព្រៃក្រាហ្នឹងគឺ110គីឡូហ្នឹងគឺមកដល់ឈុំសមុទ្រថៃហើយចេញមកទៀតគឺកោះកុងយើងចេញមកទៀតគឺកំពង់សោមយើងចេញមកទៀតគឺកពតយើងចូលផ្លុកបាទដឹកតំណែងដឹកអីធំធំចូលមកតាមប្រជិកហ្វូណនដេជូគឺហ៎គឺភូមិសាស្ត្រនយោបាយគេធ្វើអញ្ចឹងហើយបងប្អូនមួយចំនួនចាប់ដើមដល់អូមែនវិញភូមិសាស្ត្រនយោបាយហើយអញ្ចឹងយើងមើលថាប្រទេសណាខ្លះដែលដឹងពីភូមិសាស្ត្រនយោបាយហ្នឹងវាត្រូវបត់អញ្ចឹងគឺអាមេរិកគឺដឹងលេខ1បាទហើយអ្នកដែលប្រវាយចិត្តគាត់គឺសិង្ហបុរីបាទសិង្ហបុរីម៉ាឡេស៊ីគឺជ្រុលអីគឺកន្លែងវាចោលសមុទ្រឆ្នាំដល់ plan ពូនឋានវាជឿអីកៅជ្រុលម៉ាឡាកាបាទគឺហ្នឹងអូចោល plan ខ្លាំងដែលបងប្អូនបានឃើញ TikTok គឺកាន់ទឹកអីកបិតកាន់ទឹកតាប្រថៅភ្លើងបាទគឺអាហ្នឹងគឺចោលខ្លាំងណាស់ជ្រុលម៉ាឡាកាហ្នឹងអញ្ចឹងគឺអនាគតទៅផ្លូវដឹកជញ្ជូនដែលមានសារៈប្រយោជន៍បំផុតចេញពីអឺរ៉ុបបាទចេញពីអឺរ៉ុបមកគឺបុកមកគឺផ្លូវកាត់តែម្ដងព្រែកក្រាហ្នឹងបាទគឺតែ110គីឡូមកចូលដល់ឈូងសមុទ្រថៃចូលដល់កោះកុងបាទឆ្លងកាត់សមុទ្រកោះកុងយើងចាំតែយកលុយបាទយកលុយដែលគេឆ្លងកាត់លើពិភពលោកបងប្អូនបាទឆ្លងកាត់លើពិភពលោកបាទចេញមកថៃគឺបានប្រយោជន៍លេខ1យើងលេខ2ណាហើយយួនអឺកំពុងតែមានរឿងបញ្ហានឹងចិនតែដល់តែពេលចិនគាត់អាងទៅលើគេថាវិធ័យខ្សែក្រវ៉ាត់សោតបាទវិធ័យសោតខ្សែក្រវ៉ាត់មាសអញ្ចឹងទៅវិធ័យសោតខ្សែក្រវ៉ាត់មាសហ្នឹងអ្នកខ្លះគាត់អត់យល់គាត់អត់ដឹងថាហ្នឹងជាស្អីធ្លាប់តែឮតែមិនយុទ្ធសាស្ត្រចិនគឺគេប្រើវិធ័យសោតខ្សែក្រវ៉ាត់មាសហ្នឹងគេចង់និយាយថារាល់ផ្លូវនាវាចរសមុទ្រអន្តរជាតិបាទគឺផ្សិតតែពីដើមទាំងអស់គឺចិន
បាទដឹកមាសដឹកប្រាក់ដឹកសំពៅដឹកអីគឺមិនដែលបងពុនទេបាទគឺមិនដែលបងពុនទេគឺត្រូវទៅណាតាមជុំសមុទ្ររបស់គាត់ហ្នឹងគឺធ្វើតាមហ្នឹងឯងគឺគាត់ក៏ជាម្ចាស់នៃដែនសមុទ្រអន្តរជាតិដែរដែលបងប្អូនបានឃើញហើយបាទឃើញកប៉ាល់ចិនបាទគឺដេញបុកកប៉ាល់ពីពីនដែលដល់បាតនៅជុំសមុទ្រខាងត្បូងហ៎បាទជុំសមុទ្រខាងត្បូងហើយដូចជាវៀតណាមក៏រត់ទៅចាប់ដៃជាមួយអាមេរិកដែលថាគាត់ខ្លាចការបាត់ប្រយោជន៍ដីសមុទ្រនៅខាងត្បូងហ្នឹងឯងបាទដែលមានកោះប៉ារ៉ាសែលប៉ះបាទប៉ះច្រើនមែនទេតែកម្ពុជាយើងគឺយើងនេះម៉ាឡាកាបាទហ្នឹងឯងខ្ញុំតាមដានព័ត៌មានអន្តរជាតិខ្ញុំមើលទៅហើយយើងមើលភូមិសាស្ត្រនយោបាយទៅឃើញយើងក៏ជាកូនពៅបាទកូនពៅដែរថ្ងៃក្រោយយើងមានជាម្ចាស់សំណាងម្ចាស់ទឹកម្ចាស់ដីតែយើងត្រូវចេះប្រយ័ត្នដែរព្រោះសត្រូវចិត្តខាងយើងកម្រយើងបានសក់ណាស់បាទតាំងពីដើមមកហើយបើយើងអត់រឹងមាំយើងនាំអ្នកដុតផ្ទះខ្លួនឯងហើយណាចុងក្រោយទៅសុំផ្ទះពីនៅមានចានឲ្យគេបោកបន្ទប់ឲ្យគេហ្នឹងមិនសមផ្ទះខ្លួនឯងពុំមកធ្វើឡើងពីមើលមកថាស្គមស្កៃវីឡាល្អណាតែខ្លួនឯងទៅជាដូចក្តាមមកឈូសដូចជាអីយ៉ាងវាត្រូវទេអញ្ចឹងយើងត្រូវគិតពីផែនការទៅមុខទៀតអញ្ចឹងមេដឹកនាំប្រទេសគេអត់ដឹកនាំគិតផែនការត្រឹម5ឆ្នាំ10ឆ្នាំទេគេសម្លឹងយ៉ាងហោចណាស់ក៏500ឆ្នាំដែរអាហ្នឹងយ៉ាងហោចណាស់បាទ100ឆ្នាំហ្នឹងឥឡូវគេសម្លឹងឃើញហើយអញ្ចឹងអត់ទេគឺសម្លឹងតូចបុតទៅ500ឆ្នាំដើម្បីឲ្យប្រទេសជាតិមានលំនឹងស្ថិរភាពហើយបទពិសោធន៍នៃប្រទេសរបស់យើងយើងឃើញហើយគ្មានអីកើតពីកលាប់ចាក់ទេតែខ្ពស់ទីកលាប់ចាក់សង្គ្រាមសម្លាប់សង្គ្រាមសម្លាប់ហើយម៉ោងនេះសាកមើលតើសង្គ្រាមភាសាទៀតមនុស្សសាហាវយើងប៉ុលពលទៀតសាហាវជាងទៀតមិនសាហាវឃើញដីថ្លៃអស់ហើយបាទឥឡូវអូសាថ្មីមកទៅបំអូគាត់តែនិយាយក៏ព្រឺរោមព្រឺស្បែកព្រឺសបល់គីងគក់ដែរណាគំថាពតជំនាន់ក្នុងនេះតែឥឡូវសាកម៉ោងម្ដងទៀតបំខ្លាំងជាងពតទៀតអញ្ចឹងបានរាជរដ្ឋាភិបាលក៏ត្រូវការរក្សាស្ថិរភាពនយោបាយហើយនឹងការអប់រំផ្នត់គំនិតឲ្យមនុស្សឈប់គិតពីអតីតកាលស្មោកគ្រោកហ្នឹងគឺប្រឹងឡើងដោយការខិតខំប្រឹងប្រែងបណ្ដុះធនធានមនុស្សឲ្យចេះដឹងឲ្យមើលឃើញពីអតីតកាលដ៏ជូរចត់របស់កម្ពុជាបាទហើយដោយសម្ដេចថាប្តីហ៊ុនម៉ាណែតលោកមានប្រសាសន៍អញ្ចឹងបាទគឺដើម្បីឲ្យកំណើនសេដ្ឋកិច្ចជាតិរីកចម្រើនលូតលាស់រុងរឿងបានគឺអត្រាកំណើនប្រជាជនហើយតើកាលណាកំណើនប្រជាជនចុះខ្សោយហើយតិចហើយបាទបរទេសគេឆ្លៀនពៀនម៉ោងម៉ានក៏បានដែរព្រោះម៉ោងនេះចិននិងឥណ្ឌាពោប្រយុទ្ធគ្នាទៅដើមកំណើនប្រជាជនឃើញពីដើមចិនឲ្យតកូនមួយណាតែឥឡូវចិនអនុញ្ញាតឲ្យកូនកើត3 4បាទព្រោះគេថាប្រជាជនគេខកពីបន្ទាត់ក្រីក្រហើយបាទមិនធម្មតាទេហើយឥណ្ឌាក៏ណាស់ដែរបាទពីហ្នឹងគឺជាជែងគ្នាឥឡូវលើថាស្មើគ្នាបាទឥណ្ឌាហើយនឹងចិនជាជួនស្មើគ្នាហើយអាមេរិកដូចជា30 300លានអ្នកជាងមិនធម្មតា300លានអ្នកជាង350លានហ្នឹង350លានអ្នកប្រជាជនអាមេរិកបាទហើយសួរខ្មែរយើងប្រមាណយើងគិតខ្លួនយើងមើលយើងគិតតែអាស៊ីត្រឹមតែវៀតណាមនេះគឺ90លាន98លានបាទហើយបាទអានោះ98លានអ្នកមិនធម្មតាទេណាហើយបើថៃយើងថៃជាប់យើងនេះគឺ75លានបាទហើយយើងទៅនិយាយដែរយើងប្រៀបធៀបមើលកំណើនប្រជាជនគេហើយយើងមើលអត្រានេះរបស់គេហ្នឹងបាទអឺយ៉ាងណា
វាខ្ជិលចង់និយាយដែរព្រោះតែនិយាយទៅបងប្អូនយើងគាត់ដឹងបាទដូចខ្ញុំនិយាយថាពីកំណើប្រជាជនគេតែខាប់ដូចទឹកគ្រឿងបងប្អូនកន្លែងណាដែលមានមនុស្សបាទ75លានអ្នកបាទហើយយើង10 13 14លានអ្នកថាត់ធើថាត់ធើទៅមុខទៅក្រោយទៅមុខទៅក្រោយផែនការឲ្យយកកូនអត់មានណាយកទេឥឡូវនេះម្នាក់ម្នាក់បាន1បាន2បាទ17លានដែរណាហាដល់លានហើយនេះមើលនៅនេះដូចជា13 14តុងប៉ុណ្ណឹងអស់អត់ឡើងទេ10អស់ដូចថា2025លត់15លានហ្នឹងឯងឥឡូវយើងដាក់ផែនការឥឡូវយើងថា17ចុះឥឡូវ2030មកវាយឯងសម្រុកឡើងឲ្យបាន50លានមើលប៊ុំ2024ឥឡូវយើងឲ្យមក2030ចុះទុកឲ្យ6ឆ្នាំមួយឆ្នាំឡើងទៅ5លានខ្លាំងណាស់បងដូចយើងសំលុយតែលុយពេញហឹបពេញធុងឲ្យធ្វើគេចេញហ្នឹងគាត់ថាហើយបើយើងប្រជាជនតិចបាទណាដូចយើងលក់ដូរអត់មនុស្សឲ្យប្រទេសយើងជាប្រទេសពឹងផ្អែកទី1ឧស្សាហកម្មណាឧស្សាហកម្មត្រូវការកម្លាំងមនុស្សទី2ទេសចរដល់យើងបងណៃប្រទេសយើងគឺវប្បធម៌ទេសចរហើយបើថៃទេសចរផ្លូវភេទបាទហ៎ដោយប្រុសប្រុសឲ្យនាំនេះទៅថៃហ្នឹងគឺគេចង់ទៅស្គាល់ជាតិស្រីណាចង់ស្គាល់ខ្ទើយណាអីហ្នឹងគេជារឿងសាមញ្ញរបស់គេតែហានិភ័យនៃចឹងក៏មានច្រើនដែរសង្គមគ្រួសារខ្លះបដៅកូនមិនស្ដាប់បាទបដៅកូនមិនស្ដាប់គឺទៅនោះហ៎បាទទៅចូលពួកម៉ាក់គេទៅយកទៅលក់ខ្លួននៅបននៅនេះនៅនោះហើយយើងមើលស្រុកយើងគឺទប់ស្កាត់បានល្អមែនទែនបាទអត់ទេបាទអត់ទេហើយសង្គមរាជនិយមក៏មានស្រីបេសាដែរបាទបេសាចាអញ្ចឹងគេមានលេខកាតគេមានលេខអីហើយគេពិនិត្យសុខភាពអីហ្នឹងទៅបាទតែអ្នកអត់ទៅមើលកើតស្វាយប្រមេះទឹកបាយស្អុយងោមអឺលោកសភាក៏ថាលោកផលជួយយកកូនថែម5នាក់ទៀតល្មមបាទកូនខ្ញុំបើគិតទៅ4-5ហើយបាទហើយក៏នៅតែចង់បានទៀតដែរមានកមុំទូរគុតស្អាតណា2-3ណាត្រូវការបាទឃើញកូនខ្ញុំស្អាតស្អាតចង់បើតាអីដូចជាជូកគេដាក់មេបាទដាក់មេបានលុយណាបាទតែយើងដាក់មេអស់លុយអញ្ចឹងគេកូនស្អាតល្អអ្នកឡានដូចអ្នកទៅយកដាក់កូននៅថៃនៅអីហ្នឹងគឺសិតតែមេជីវិតគេទេបាទអញ្ចឹងគេຕົកបានដោយអបរោះសង្ហាកពស់1ម៉ែត្រ7ម៉ែត្រ8អីហ្នឹងទៅបាទហើយតារាខ្លះគេចង់បានកូនបានគេទៅដាក់ទៅ10000 20000ដុល្លារទៅបាទតែអញ្ចឹងគឺបានកូនបានអីមកសិកូនកាត់បាទទៅជួសឈាមលៀនអីគ្មានឈាមឪឈាមអីទេបាទសាអេសាឡុងដឺតេអេយ៉ារាយទេបងអាយាយវែងនេះវាគ្មានប្រយោជន៍អីទេបាទបើយាយខ្លីៗកាត់ដាក់ TikTok ដាក់អីទៅគាត់បានស្ដាប់តែនេះយាយច្រើនពេកបោកបាច់អីគាត់ណាចេះតែយាយលេងខាននិយាយយូរបាទពួក Facebook ប្លុកមើលប្លុកចូលចិត្តមួយឆ្នាំហើយបងប្អូនអើយបាទមួយឆ្នាំកន្លះបាត់ហើយតាំងពីរឿងព្រំមកចូលចិត្ត2ឆ្នាំបាទប្លុកខ្ជិលសើលេងមកវាសល់ពេលត្នេទៅស្ដាប់ត្រៃបិចដកតិចតួចទៅស្ដាប់ធរនេះធរនោះធ្វើនេះធ្វើនោះបានច្រើនហើយបើកាលដែលវាមិនប្លុកអូគាត់តែរមេតិកា
កន្ថិនណាយកមកនិយាយយកអីទៅអឺលោកគេគាត់ចង់កើតកូនច្រើនត្រូវបុគ្គលសិទ្ធឲ្យបរោះយកប្រពន្ធច្រើនអឺយើងកុំធ្វើប្រុសល្អប្រុសស្អាតពេកទៅអាហ្នឹងវាមិនសូវអីទេហើយតែយើងធ្វើប្រុសធំទៅប្រុសស្អាតអឺប្រពន្ធប្រច័នងប់បាទទៅណាមិនរួចទេបាទអឺតែហ៊ានយកហ្នឹងដល់3 7ហើយវាយើងខុសពីសាសនាអ៊ីស្លាមសាសនាអ៊ីស្លាមគាត់អនុញ្ញាតឲ្យយកប្រពន្ធច្រើនដូចយើងមកឃើញនៅឌូបៃអីបាទពីច្រើននៅខាងអ៊ីស្លាមស្ត្រីក៏អត់សូវមានសិទ្ធដូចបុរសទេពីច្រើនបុរសបាទគឺគាត់មានសិទ្ធដូចនៅឌូបៃដូចអីហ្នឹងគាត់ចង់បានប្រពន្ធប្រមាណក៏បានដែរឲ្យតែមានលទ្ធភាពចិញ្ចឹម3 4អញ្ចឹងទៅបាទហើយគ្មានជាប្រច័នគ្នាទេស្រុកនំគាត់ជាប្រច័នទេតែយើងនេះគឺ gender បាទស្ត្រីជាធំចង់ដឹងថាស្ត្រីផ្កាយផ្កាយទៅកំពុងចាមទៅឃើញភ្នំផ្កាយព្រឹកបាទតំណាងឲ្យខ្ពស់គេគឺតំណាងឲ្យស្ត្រីបាទទៀបញាក់ញាក់ហ្នឹងគឺតំណាងប្រុសបាទអញ្ចឹងចាស់បុរាណយើងគឺគាត់ផ្កាយផ្កាយខាងបកើតរឿងព្រេងរឿងទីតាំងប្រវត្តិសាស្ត្រកន្លែងមួយចំនួនហ្នឹងគឺមានរឿងប្រវត្តិសាស្ត្រច្រើនបាទអឺហើយដល់ឡាពេលបារាំងវាមកចូលកាន់កាប់កម្ពុជាជាពិសេសខ្ញុំនៅតែមិនពេញចិត្តនៅឈ្មោះប្រាសាទយើងគឺសម្បូរព្រៃគុកបាទគេដាក់ប្រាសាទសម្បូរហ្នឹងគឺច្រើនគុកហ្នឹងបងប្អូនដឹងហើយគុកកោសោកកុកអង្គគុកបាទគុកយ៉ាងគឺកន្លែងដូចជាកន្លែងឃុំឃាំងកន្លែងទុកអីមិននេះណាតែគាត់ថាពីដើមឈ្មោះសម្បូរព្រៃគុកអត់មានទេនៅក្នុងគឺគេហៅថាយៈសោអេសានបុរៈបាទក្រុងដែលបន្តចេញពីខាងនេះដែលទៅថ្ងៃមិញខាងភ្នំដាកាអង្គរបុរីបាទអង្គរបុរីអង្គរយូរថ្ងៃអង្គរបុរីឬអាណាចក្រភ្នំនៃសតវត្សទី1ដល់ទី6គឺសង់នៅក្នុងមុនបាទគឺខាងព្រៀមកោដិនបាទយើងក្នុងភាសាបាលីហៅព្រៀមកោដិញ្ញាបាទកោដិញ្ញាដល់ក្រោយមកអ្នកស្រុកគេហៅជាសំនៀងយើងហៅថាហ៊ុនទៀនបាទហ៊ុនទៀនបាទរឿងពលាងលីវជីអីហ្នឹងទៅបាទតាំងពីបុរេសវត្តសម័យហ្នឹងមកដល់ដល់ពេលអាហ្នឹងគឺខ្មែរយើងចាប់ដើមចេះកសាងប្រាសាទដែរបាទហើយគាត់បានបុតប្រមាណទៅនៅក្នុងសំស្ក្រឹតគេដាក់អីពាន់ហ៊ុនប៉ាន់ប៉ានណាបាទយើងសំលេងសំនៀងគឺខុសគ្នាហើយជំនាន់ហ្នឹងគឺមានចិនមកដល់បាត់ហើយបាទចិនគឺមកដល់តាំងពីប្រមាណពាន់ឆ្នាំមុនហ្នឹងបាទចិនគឺគេដើរសំពៅបាទដើរសំពៅហើយយើងក៏បែងចែកមានចិនឡាដីគោកចិនឡាទឹកលិចអាណាចក្រភ្នំហ្នឹងគឺចិនឡាដីគោកបាទក្រោយមកគឺលិចទឹកលិចអីចឹងទៅគេហៅចិនឡាទឹកលិចរហូតដល់ចាស់បុរាណយើងហ្នឹងគាត់ទៅរកឃើញសម្បូរព្រៃគុកអស់ពីចេញពីសម្បូរព្រៃគុកទៅឡើងមហិន្ទ្របរពត្តដែលយើងហៅភ្នំគូលែននំគូលែនមកពីចិនបាទផ្លែគូលែនវាឃើញដាំនៅទៅក្នុងហៅភ្នំគូលែនហ្នឹងឯងតែតាមពិតឈ្មោះខ្មែរយើងមានច្រើនណាបាទហើយបើថ្ងៃអនាគតទៅយើងក៏អាចដូរដែរសម្បូរព្រៃគុកបាទយើងមិនដែរមានប្រាសាទណាដាក់ឈ្មោះអាគុកទេបាទអត់មានទេហើយប្រាសាទគឺតំណាងឲ្យភ្នំព្រះសុមេរុតំណាងឲ្យការបួងសួងបាទទៅដល់ទីទេពអញ្ចឹងគេមិនដែរដាក់គុកទេអាបរាំងហ្នឹងវាដាក់ឲ្យយើងហ្នឹងគឺឲ្យវិញបាទគេហៅថាពុះខ្មែរវងវិញដានបាទវិញដានហើយឥឡូវចង់ដល់វិញមើលអសអង់គ្លេសទៅយើងកែអត់ទាន់ចេញមកខេតក្រចេះវាដាក់ថាម៉េចក្រាទីបាទក្រាទីឥឡូវមើលបងប្អូនមើលទៅហើយយើងនេះប្រមកែដាក់ទៅក្រចេះទៅសេភាសាអង់គ្លេសមក K O O C A E S ទៅក្រចេះបាទ
យើងនៅតែក្រាទីក្រាទីតាមវានឹងយើងពេលខ្លះយើងអត់ធ្វើចឹងទេយើងកែអាណាដែលនេះយើងកែមកហើយអង្គរវត្តតាមពិតអត់មានឈ្មោះអង្គរវត្តទេពីដើមឈ្មោះនគរវត្តនគរហ្នឹងឬក៏នគររាជបាទនគររាជដែលយើងហៅពីដើមហ្នឹងគឺនគររាជទៅដល់នៅខាងយើងបាត់បង់នៅសរិនហ្នឹងមានខេត្តនគររាជសីមាខេត្តសរិនខេត្តបុរីរម្យដែលថៃវាហៅបុរីរម្យហើយនៅសរិនហ្នឹងយើងមានភូមិភ្លុងភូមិមាត់ជ្រូកភូមិអីដែរអូច្រើនណាស់ទៅរាប់អស់ទេហើយជាជននៅហ្នឹងគាត់និយាយតែខ្មែរទេនៅសរិនណាយើងទៅយើងអាចនិយាយខ្មែរបានហើយវត្ថុស័ក្តិសិទ្ធិនៅក្នុងច្រើនណាបាទច្រើនតែអ្នកបារមីអ្នកអីហ្នឹងគឺតាន់ទៅណាទេបាទហើយគុហាគុហាក៏អត់ត្រូវបាទរីកូម៉ាក៏ថាគុហាតែបើគេទៅសេសម្បោប្រិកគុកគឺសោកអង្គគុកបាទគុកឬគុកតេ3គុកប្រិសណាណាគឺកន្លែងឃុំឃាំងហើយអញ្ចឹងទេយើងអត់យកតាមវាទេយើងខ្មែរយើងមានអត្តសញ្ញាណរបស់យើងបើអង្គវត្តពីដើមស្ដេចនៃគោរពពុទ្ធសាសនាបដូរអង្គវត្តយើងទៅជាឈ្មោះបាទឈ្មោះផ្សេងទៅជាដាក់ស្អីនៅគោវត្តអង្គវត្តបាទព្រះអង្គចន្ទរាជាសតវត្សទី10ឬជា15 16ហ្នឹងបាទបានដូរតែឈ្មោះយើងពីដើមគោវត្តសតវត្សទី12 13ហ្នឹងគឺមិនឈ្មោះគោវត្តទេណាឈ្មោះអស្ចារ្យទឹកហ្នឹងទឹកមកពីដើមហ្នឹងឈ្មោះឋានព្រះបរមវិស្ណុលោកបាទឈ្មោះយើងព្រោះណាបាទគឺឋានព្រះបរមវិស្ណុលោកហើយដែលបងប្អូនយើងដែលភិកច្រើនឃើញថាទៅគោរពលោកតារាជហ្នឹងគឺហើយតារាជព្រះអង្គជ័យវរ្ម័នទី7ព្រះបរមពោធិសត្វលោកេស្វរៈដែលអាមេរិកបញ្ជូនពីសារមន្ទីរមកថ្ងៃមិញបាទមកថ្ងៃមិញទុកនៅសារមន្ទីរជាតិមើលរូបទៅបាទឃើញព្រះអង្គជ័យវរ្ម័នទី7ពុទ្ធបរមលោកេស្វរៈដែលមានព្រះលើប្រកេះលោកហើយនឹងតារាជបាទលោកតារាជព្រះបរមវិស្ណុលោកគឺតែមួយបាទហើយប្រាសាទបាយ័នក៏តែមួយនិយាយទៅទម្រង់នៃការសាងសង់នៅសតវត្សទី12 13ហ្នឹងគឺមានន័យថាព្រះអង្គជ័យវរ្ម័នទី7ដែលជាដែលព្រះមហាក្សត្រដ៏អង្អាចនៃសម័យនោះគឺលោកបដិស្ថានលោកទៅជាដែលថាព្រះវិស្ណុលោកទៅជាព្រះពុទ្ធបរមវិស្ណុលោកលោកកេស្វរៈអញ្ចឹងទៅបាទអញ្ចឹងក៏យើងអាចសន្និដ្ឋានបានថាតួអង្គតែមួយចុះមកបដិស្ថានមកកសាងអង្គរវត្តកសាងប្រាសាទបាយ័នកសាងប្រាសាទរាប់រយរាប់ពាន់មានប្រាសាទព្រះវិហារគឺសិតតែគេថាទេពប្រាសាទទេពទាំងអស់ទេពនិមិត្តបាទគឺមានការតំណែងមួយចក្រវាលបាទហើយមើលអីសុធាស្ទេវត្តដែរអើមិនឯងបងអូនអត់បានទៅញ៉ាំកាហ្វេដែរសារបងអូនទៅធ្វើយកការអើយកពេលធ្វើការធ្វើងារកុំយកពេលអង្គុយចុចទៅទូរស័ព្ទហើយស្ដាប់ចាស់ទុំគេនៅតុកាហ្វេតុកអីហ្នឹងគេហូបចុកអីទៅតែយើងមានជំនាញអីទៅធ្វើអីម៉ោងនេះគឺគេហៅថារកការងារដែលមានជំនាញហើយបើការងារណាស្រួលស្រួលយើងគិតថាស្រួលលុយក៏វាបានតិចដែរតែបើយើងគិតថាការងារណាមានជំនាញគេធ្វើមិនកើតយើងធ្វើកើតអាហ្នឹងយើងមានលុយហ่ะបាទណាដោយ Elon Musk យើងមើលយើងឃើញការបរាជ័យរបស់គាត់គឺច្រើនដងរាប់មិនភ្លេចរាប់អស់តែ
គេហៅថា never give up ដែលបោះបង់ចោលរហូតដល់គាត់បានសម្រេចធ្វើការងារដែលមនុស្សធម្មតាថាគាត់ឈួតឬធម្មតាថាគាត់ធ្វើកើតដល់តែចុងក្រោយគាត់ធ្វើបានជោគជ័យលុយចាយពាន់លានចាយមិនអស់ទេបើចាយតបជាតិទៀតទាន់អស់មកឃើញដោយសារមនុស្សប្រលុយបានគឺរកបានដោយសារការងារណាដែលគេធ្វើកើតការងារណាដែលប្រើជំនាញខ្ពស់ប្រើសមត្ថភាពខ្ពស់ហើយកុំគិតតែការងារដែលយើងចង់បានលុយស្រួលស្រួលស្រាស្រាណាសំចៃកម្លាំងបាទមិនប្រើគូក្បាលខ្លាំងលុយបានតិចឯងហើយពេលតែយើងគាត់ណាឈឺក្រឹបយើងជប់ទៅការព្រឹបយើងអស់លុយហ្មងខ្ញុំឃើញមានតកង់ឡានមានម៉ូតូឌុបមានលំមក pass app អីមួយចំនួនគឺការងារដែលគេហៅថាប្រើកម្លាំងអត់សូវប្រើគូក្បាលឯងខ្លាចគូក្បាលយ៉ាប់តែបើគូក្បាលវាមិនចេះយ៉ាប់ទេយ៉ាប់តែបើត្រូវធေါ်ប្រះគេហៅថាថៃនិមិត្តថៃនិមិត្តថៃណមិត្តណាគេហានបល័យជាប់នេះថៃនិមិត្តភាពងងុយភាពខ្ជិលច្អូសអាហ្នឹងគឺជាអកុសលចិត្តសឹកនៃការធ្វើឲ្យយើងអីក៏អត់បានសម្រេចការងារដែរគឺខ្ជិលហ្មងបាទថៃនិមិត្តថៃណមិត្តហ្នឹងបាទខ្ជិលដល់ពេលដែលយើងស្គាល់ខ្លួនយើងពេលដែលយើងវឹកហាត់លុបដំខ្លួនយើងថ្ងៃក្រោយយើងខ្លាំងណាយើងចូលរួមឲ្យបងប្អូនណាបាទនៅសៀមរាបអង្គុយតុកាហ្វេជាមួយហ្នឹងគឺតែងតែបណ្ដៅតែងតែអប់រំបាទឲ្យមានគំនិតមួយគេហៅថាប្រឹងប្រែងធ្វើការបដិសតិបញ្ញាឲ្យវាមមឲ្យវាមុតឲ្យវាស្រួយដូចមជុលអញ្ចឹងបាទចាក់ចូលសរសៃឈាមបានដែលអ្នកជំងឺលើពិភពលោកមិនអាចចោលមជុលបានណាបាទមជុលមានតម្លៃបាទយើងមើលទូឆ្មែតែចាក់ចូលសរសៃបានណាបើដីគោលចាក់បានទេបាទអញ្ចឹងយើងមនុស្សយើងធ្វើឲ្យមុតស្រួយមានតម្លៃអញ្ចឹងដែលពេលដែលគេមានត្រូវការគេរកយើងកុំទៅធ្វើមនុស្សដូចដីគោលបាទដល់គេជន់ហ្នឹងគេភ័យទៀតដីគោលឡែកទេតំណោះបាទនៅតែរត់រមជុលទៅចាក់ប្រសាទៀតបាទអញ្ចឹងយើងធ្វើអីឲ្យការងារសុខចិត្តពិបាកបាក់គូក្បាលនៅហត់លុតដំដោយសភើអ្នកសរសេរជនជាតិជប៉ុនណាបាទដែលសរសេរពីរឿងឪពុកអ្នកមានបង្រៀនកូនអ្នកក្រនោះបាទឃើញថាអ្នកក្របាទរែកទឹកបាទរែកទឹកពីស្ទឹង5គីឡូដាក់តាមពីងអង្គវាមិនបានលុយដល់តែអ្នកមានមានគំនិតគេអត់ទេគេចំណាយលុយមួយសារគេប្រឹងគិតមិនថានៅពេលដែលអញឈឺអញអត់ធ្វើការតែលុយធ្វើការអញណែអញ្ចឹងយើងគិតមើលដឹងគេធ្វើមិនទេគេចាំមិនរែកទឹកគេសំលុយបាទទិញគេរែកដូចគ្នាកាលនោះតែគេសំគេយកលុយដែលសំនោះគេយកទៅវិនិយោគទិញម៉ូតូទឹកដាក់ទៅយោបាទអស់ចូលតាមពីងផ្ទះគាត់ណាគេប្រាប់ថាអូផ្ទះទឹកផ្ទះខ្ញុំអស់ទឹកហើយបាទត្រូវការពីពីងអនុប្រឆេមសិនបាញ់វូបាទទៅដល់ណាដល់មកភូមិបាទ1000ផ្ទះអនុបាញ់ចូលបាន1000ផ្ទះហើយសួរថាអ្នករែកទឹកបាទដែលមិនបានប្រើបញ្ញាគឺគាត់ប្រើកម្លាំងតែគាត់រែកបានប្រមាណធុងនៅរយៈពេលដីចម្ងាយ5គីឡូបាទគាត់រែកតែមួយធុង2ប៉ោតហ្នឹងគឺដួលបាត់ហើយគាត់ស្លាប់បាត់តែបើអ្នកដែលគេប្រើបញ្ញាមុតស្រួយគេថាឲ្យលុយធ្វើការនោះយើងមើលមានខាងខ្មែរយើងមានរដ្ឋកោទឹកមានភ្លើងអឺដេសេណាទូតកែភ្លើងគេដេកលក់ក៏ដោយបាទគេទៅលេងប្រទេសណាក៏ដោយបុគ្គលិកគេធ្វើការឲ្យសេវាកម្មភ្លើងគេគឺប្រើសេរីរហូតដល់ចិនគេឃើញថាខ្មែរយើងខ្វះទឹកខ្វះភ្លើងខ្វះអីគេមកវិនិយោគធ្វើវិរីគេសនីឲ្យយើងប្រើទៅកុំឲ្យប្រើម៉ាស៊ីនមកសុទ្ធវាខាតវាខូចបរិស្ថានវាអស់ច្រើនណាទឹកណែឯងមានធ្វើវិរីទៅអស់
200លានទៅឲ្យបានលុយស៊ី50 60ឆ្នាំតន់អស់ហ្នឹងណាអញ្ចឹងគឺសិតតែក្នុងក្បួនឪពុកអ្នកមានបង្រៀនកូនអ្នកក្រល្អតែនេះស្ដាប់ទៅយើងអត់លុយទិញសភៅស្ដាប់ទៅ YouTube បាទ YouTube បាទគេអានទៅគេយើងស្ដាប់ទៅគេបានលុយពីការចូលស្ដាប់របស់យើងជាងគេចង់ថាចូលវិភាគទានអាណិតគេគេខំអានខំអី5រៀល10រៀលយកឲ្យទៅ10ក្បាលយើងស្ដាប់របស់គេ10ក្បាលគ្នាខំទិញ10ក្បាលអស់20 30រៀលឬ50ដែរអញ្ចឹងយើងជួយគ្នា5រៀល10000តាមសទ្ធាអញ្ចឹងទៅគឺថាសិល្បៈនៃការចែកម្លែកទៅពេលខ្លះការស្ដាប់ច្រើនហ្នឹងគឺវាកើនបញ្ញាសុចិពលាចេះស្ដាប់ចេះសួរចេះឆ្ងល់ចេះទន្ទេញចាំហ្នឹងគឺល្អណាស់អញ្ចឹងគឺថ្ងៃនេះក៏សូមចូលរួមប៉ុណ្ណេះដល់បងប្អូនបាទសង្ឃឹមថានឹងមានការនន្ទ្រាលោកស្កប់ស្កល់ស្រួលបួលបាទមើលចក្រានមើលអីមើលទឹកបាទជុំវិញផ្ទះតាមទយោតាមបិទផងយ៉ាងចំហចោលចំហអីណាហើយផ្ដាំនៅខែនេះបាទមុខច្រើនណាបាទអញ្ចឹងគួរតែមានអាអ្នកឆក់មុខកំពើឆ្នាំមុខឆ្នាំមុខអត់ល្អទេឆ្នាំមុខប្រើឲ្យខូចសុខភាពខ្ញុំដាក់ត្រូវតែឆ្នាំមុខកំប៉ុងណាប្រភេទល្អមិនក៏ដាក់មកខាស់កមកល្វីងខាស់ស្ងួតមកអញ្ចឹងអត់ទេខ្ញុំប្រើអាដែលគេហៅអ្នកឆក់មុខពណ៌ខៀវខៀវហក់ចូលផ្ទុះប៉េះប៉េះប៉េះតែមុខឥឡូវវាឆ្លាតនៅផ្ទះខ្ញុំមុខវាលែងចង់ចូលហើយជាវាទៅរៀនផ្នែកការពារខ្លួនកុំឲ្យឆក់ងាប់អីមែនដាក់លែងចូលហ្នឹងមែនគឺវាដឹងថាអានឹងចូលទៅត្រូវផ្ទុះងាប់ទៅវាប្រាប់តតគ្នាទៅយ៉ាងម៉េចនេះគួរឆ្ងល់ដែរអឺអត់ទោះអញ្ចឹងបងប្អូនយើងមកយើងបានស្ដាប់លេងខ្លះខ្លះចេះតែចែកទៅមាននៅអស់ថ្មអីណាស្ដាប់ដាក់ទៅដេកលក់ដេកទៅបាទពីដើមហ្នឹងដូចយើងទៅមើលរឿងកុនផ្ទះគេអញ្ចឹងណាបាទអឺទៅមើលអញ្ចឹងទៅតែស្អែកទៅរៀនតែមនុស្សខ្ជិលអើណោះតែ3 4ណោះទៅទៅមើលរឿងពោះកេងកងឬក៏រឿងអីទៅកសែតគេអាកវីអាប៉ុណ្ណាក្មេងស្គាល់ក៏ស្គាល់កសែតហ្នឹងឯងសែតប៉ុណ្ណាជួលគេទៅជួលគេហ្នឹងទៅកាត់ឈ្មោះលេខផ្ទះលេខម៉ានគេទៅជួលម៉ានថ្ងៃជួល3ថ្ងៃមួយថ្ងៃតែ500រៀលចុះអញ្ចឹងជួល3ថ្ងៃកក់លុយកក់1500ណោះដល់ថ្ងៃយកមកអត់យកត្រូវគិតលុយវាតែជំនាន់នោះអូគឺបើទៅដោះកសែតអូអូខូចយ៉ាងរូបគេសេះអសភីប1ភីប2ភីប3ហ្នឹងទៅដល់មើលរឿងហ្នឹងចេញពីរៀនបាយហើយទៅមក6កន្លះ6ជាងចាក់អឺវីដេអូផ្ទះគេអ្នកណាមានទួជំនាន់គេហៅថា8 9 9អីហ្នឹងគឺអូលយណាស់ណាស់នំនេះយកមើលទៅមើលបានតែ5 10នាទី20នាទីលក់កិលហើយដល់ពេលចប់មួយម៉ោងកន្លះចប់ម៉ែដាស់ហ៎ផ្ទះស្អែករៀនអរេដេកនឹងទៀតងុយដេកហ៎ដេកនឹងហ៎បាទថ្ងៃតាំងទៅណាយត់ខ្មោចលងក៏មើលឆ្វេងមើលស្ដាំឡប់ប្រុចប្រុចអូតែតែខឹងណាពួកដេកស្រួលហ្មងតែត្រូវតែទៅផ្ទះបាទអឺទៅងាកងក់មើលគេថានៅស្វឹងណាបាទស្វឹងដំណេកបាទអូលេកាអូនសឡាបាទផ្ទះសាកដាលស្គាល់ទៀតណាបាទផ្ទះសាកដាលកន្លែងលក់អំពៅណាមស្គាល់ចង់ហូបអំពៅយប់ឡើងទៅហើយលួចបោះអ្នកភូមិចងខ្សែបាច់មានកបិតកាត់មកហូបហូប1 2បាទអូនៅសាកដាលសบายណាផ្ទះនៅផ្សារខ្ញុំមិនចាស់ជេរថាក្មេងបាត់ផ្សារអឺយ៉ាងនេះគេនៅម្ដុំផ្សារហ្នឹងឯងគឺមិនសូវគេហៅថា
វាគ្រប់មជ្ឈដ្ឋានបាទវាដូចក្មេងឥឡូវមានបរិយនៅបាទមានបរិយមានអីទៅគេក្មេងចេះជេរចេះលួចចេះអីឆក់អីទេបាទបើនៅតាមផ្សារវាតាមគ្នាអញ្ចឹងទៅអឺថ្ងៃថ្ងៃចុះមកជុំទៅក្បាលគ្នាហ្នឹងបាទនិយាយរឿងខ្មោចទៅខ្លះអូអាក្រុមខ្លះទៅលួចមួកគេខ្លះទៅលួចកង់គេខ្លះទៅផ្ដេបដាស់អូខ្ញុំបាត់ចាស់ចាស់នៅក្នុងជាដាក្មេងបាទផ្សារក្មេងបាទផ្សារដល់ឲ្យយើងមកដឹងអូអញ្ចឹងទេបាទអញ្ចឹងវាមើលទៅពីដើមសុបាយមានដើមមករៀល100ហ្នឹងគឺជិះកង់អូទៅទិញតកឈូសតកអីមកសុបាយដល់ឥឡូវ100ដុល្លារអូมันក្រាន់มันគ្រប់ទេមនុស្សយើងក៏ទៅលុបលុនណាណាពីដើមចេញសំទៀតបានលុយទៅរៀនដកសំតិចតិចទិញបានស្បែកជើងទិញបានខោអូដល់ឥឡូវប្រហែលក៏ម៉ត់ប្រហែលក៏ម៉ត់ទេដូចជានាំគ្នាគិតរឿងថយក្រោយវិញណាកុំលុបលុនវិញណាយើងគិតមើលថយក្រោយថ្ងៃខែណាខ្លះអត់មានលុយក៏យើងរស់បានណាតែឥឡូវបំណុលធនាគាររុំរិតគឺម្នាក់ម្នាក់ខ្វះអកឲ្យការកូវីដបាទគឺអឺចេញមិនរួចក៏ដោយក៏ត្រូវតែប្រឹងមកប្រឹងទាំងដដាបដដួលដើម្បីទៅរលួយបងធនាគារអើយក៏ទៅឆ្អែតច្អន់ដល់ហើយអញ្ចឹងសង្ឃឹមថាយ៉ាងយូរ 4-5 ឆ្នាំទៀតនៅពេលសងធនាគារអស់បាទលែងជាពាក់ជាប៉ិនលែងខ្ចីទៀតហើយបាទរៀងហើយបាទមានប៉ុណ្ណាហូបប៉ុណ្ណឹងបាទតាមសមាជីវោអញ្ចឹងទេសូមអរគុណបាទចែកតិចនេះលេងទៅយកឲ្យងួយដេកដែរបាទអរគុណណាបាទអរគុណលីកាបាទសុខសប្បាយ